លោកតាខ្ញុំគេហ្នឹងគេខ្ញុំទៅទៅបានខ្ញុំប្រសាការចាត់ថៃឡាខ្ញុំពុតតែអីក៏ថាគាត់នេះជាយើងនិយាយដល់ថាសុភាពបុរសមែនតើអឺតាគេហ្នឹងគឺថារស់នៅក្នុងស្រុកស្រុកគាត់មានសក្តានុភាពវិទ្យាចំពោះសង្គមពុទ្ធស្រុកច្រើនពុទ្ធផលកិច្ចមួយមួយហើយចំណោដែលអឺនៅគុណសម្បត្តិរបស់គាត់ជាល្អមែនតើគាត់យើងសពផ្នែកដឹងហើយมันពុទ្ធស្រុកយ៉ាងនៅស្រាប់ហើយយាតាដល់ផ្នែកហើយគាត់គាត់ថាមានជំនឿដល់តែធំអ្វីនឹងដែរផ្លាយអ្វីនឹងមកឡើយมันថាធំมันថាតូចចាស់គឺយ៉ាងណាតែតែជួបស្វាគមន៍លើកដៃគោរពសួរឲ្យយាចាស់សុនប្លន់ដោយការស្គិតសង្គមនឹងហើយជាសុភាពបុរសខ្មែរមែនតើដែលខ្ញុំក៏សង្កល់ឃើញថាររកបានដែលអឺឧបាសកបាសិកាដែលមានសុភាពរក្សាតន់ប្លន់ដូចដូចចឹងអត់ទេរងយើងនៅស្រាប់ហើយក្មេងតូចក្តីធំក្តីកាត់យំតាមអាស្វយកាត់សួរយើងហើយកាត់លើកដៃគោរពសួរយើងនឹងហើយសម្ដែងនៅពាក្យវាចាដោយតនអត់ដាក់យើងទៀតដូចនោះយើងថាយើងជួបប្រមែនតើដូចនោះសោកស្ដាយដូចនោះហើយក្នុងការកសលដែលកាត់ទៅមរណកាលយើងឃើញស្រាប់ហើយពីយប់ពីថ្ងៃកន្លងហើយទៅថាពុទ្ធអសាតែងតែមកចែកម្លែកទុកកាន់ទុកដោយពោពេញក្នុងធម្មសាលនេះគឺមានថ្ងៃណាដែលរហែលបាយអាស្រ័យមិនអាស្រ័យគុណសម្បត្តិរបស់កាត់បើកាត់បានរករៀនឲ្យជួបក្នុងពុទ្ធស្រុកយើងបានតក់តែផ្នែកគំនិតប្រយោជន៍ដល់យាតាបងប្អូនពុទ្ធស្រុកហើយដូច្នោះគុណសម្បត្តិកាត់ខ្ពស់នៅការកសលនេះជាអាស្រ័យនឹងដែរឃើញថាយាតាពុទ្ធអសាមកនៅអាស្រ័យជើងអបាកសលកាត់ល្អមើលល្អដូច្នោះហើយពុទ្ធអសាមិនអាចបំផ្លាញឡើយដូច្នោះហើយអាសពមានគ្នាទៅចូលក្នុងការហ្នឹងយើងទាំងអស់គ្នាថាសោកស្ដាយបើប្រមាណគឺថាបាក់កម្ររកបានដែលណាស់ណាដែលគឺគាត់ណាបើយើងស្រុកយើងកម្រណាស់បាននេះគាត់ណាគាត់ថាសុភាពបុរសមែនតើនិយាយត្រង់ទៅมันបានឬតែមកធំមកដូចមិនបានថាឲ្យយោបល់តោះខ្វែងគំនិតសង្គមណាមួយឲ្យគឺថាសុភាពបុរសមែនតើបើខិលខាត់យ៉ាងណាក៏មិនឲ្យវាយ៉ាងដោយពលភាពធំណាស់គឺថាសុភាពមែនតើគឺស្ទឹងសានៅទី1ដល់ទី2សូមណោះថ្ងៃសរសើរដល់ព្រះមុខរបស់សាស្ត្រយើងដែលលះកាត់ពេលវេលាមានតម្លៃមិនថាយកមិនថាថ្ងៃមកជួយជ្រោមជ្រែងដល់កម្មវិធីវណ្ណៈទុននេះអរគុណថាការទឹកខំពីក្រសាំជាសង្គមការក្តីខំថ្នាក់ថ្នែងជ្រោមជ្រែងនៅកម្មវិធីយើងมันអាចចោលពេលវេលាណាយកក៏មានថ្ងៃក៏មានជួយបំពេញនៅការកសលដែលធ្វើបណ្ណាការរបស់តាខ្ញុំទីដូច្នោះហើយខ្ញុំប្រតិតំណាងនៃគណៈកម្មការមានការសេចក្តីស្ងើចសរសើរនៃពិតប្រាកដចំពោះពុទ្ធបរិស័ទយើងចំពោះនៅរដ្ឋាភិបាលចំពោះនៅប្រជាសង្គមការបានចូលរួមការកសលនេះជួយធ្វើបម្រើដល់កម្មវិធីឲ្យមានមោទនភាពនៅសង្គមប្រសាដូច្នោះហើយយើងខ្ញុំចាប់តាមការនឹងមានអ្វីមានសេចក្តីត្រេកអរយ៉ាងទេប្រាថ្នាចំពោះពុទ្ធបរិស័ទយើងហើយពុទ្ធបរិស័ទយើងដូច្នោះដែរយើងនឹងស្រាប់ហើយសេចក្តីកើតចាស់ជាស្លាប់ជាធម្មតាទេអានឹងលោកណាតែតែកើតតែតែចាស់ជារៀនជាស្លាប់ស្លាប់គ្រួសារណាតែតែមានទាំងអស់តែមានតែចំពោះថាអឺបាសក់ពីពីមួយប៉ុណ្ណោះទេយើងនឹងស្រាប់ហើយរត់ផ្ទះតែណាតែតែមានសេចក្តីស្លាប់តែតែមានសេចក្តីកាត់ទុកដូចជាមនុស្សដោយកម្រកម្រហើយហើយមនុស្សកាត់កបោពេញអកមកថាកម្រកម្រណាក់ចេះដឹងជ្រេយល់ណាក់ជាសុភាពបរោះណាក់ដឹងនៅការគ្រប់បាបខុសត្រូវនោះជាអកម្រមួយដូច្នោះហើយបើយើងអឺកើតជាមនុស្សហើយយើងត្រូវតែកុំផ្េះផ្េះក្នុងក្នុងពុទ្ធសាសនាមួយមួយយើងខុសខ្នាតណៃដល់កាលៈទេសៈប្រែព្រមទៀងមិនដឹងថាស្លាប់ពេលណាថាជីវិតយើងឈឺរោគាមិនដឹងថាស្លាប់ពេលណាដូច្នោះយើងនៅរកពេលណាសញ្ញាណាមានសតិសម្បជញ្ញៈពេលណាយើងត្រូវតែគោរពប្រតិបត្តិ